ស្តីសម្រាប់អង្គប់ថ្មីដែលយើងចង់ឲ្យខ្ពស់យើងមានដែកនេះសម្រាប់សាទៅយើងប្រើដៃយោងរបស់ tractor ដៃយោងអង្គលយើងបាច់ដាក់ខ្នោះវាទេអញ្ចឹងយើងអាចយកមកផ្សារដាក់ឡើងនេះហើយមានរ៉ុន2ដៃគេកាត់មកស្រេចរ៉ុនស្រេចមានរ៉ុន2ណានោះសាស្អាតហ្មងនេះហើយលើកបានខ្ពស់បើយើងដាក់ខ្នោះវានោះអត់សូវបានខ្ពស់ទេតែបើយើងយកដែកនោះមកវាមកដាក់ផ្សារចឹងខ្ពស់ហើយមានរ៉ុន2ទៀតយើងចង់សេរីឲ្យខ្ពស់ខ្ពស់មកមុំខ្ពស់ខ្លាំងបានទៀតដែរបងប្អូនមានលក់ហ្នឹងសម្រាប់អង្គប់ថ្មីដែលមិនទាន់បានកែនេះអាលើរ៉ុនស៊ីនយើងដាក់ខ្នោះវាដល់ពេលយើងប្រើដៃយកអង្គលទៅយើងមិនដោះចុះឡើងទេយើងផ្សារដល់នេះទៅអង្គប់យើងបានខ្ពស់ហើយណា។